សៀនេះគឺសំឡេងទី4ហើយអ្នកទាំងអស់គ្នាត្រូវចំណាំថានៅពេលដែលមានពាក្យពីរដូចគ្នាចេះពាក្យនៅខាងក្រោយគឺអត់មានសំឡេងទេដែលយើងហៅថាពូសឹងហ្នឹងគឺអត់មានទេ没有声调គឺអត់មានសំឡេងទេ大家好，欢迎大家来到今天的中文课。我是马琳ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់នៅ Channel រៀនភាសាចិនជាមួយខ្ញុំម៉ាលីននៅក្នុងវីដេអូមួយនេះគឺយើងនឹងចាប់ផ្ដើមរៀនអំពី301ប្រយោគនៅក្នុងភាសាចិនដែលមេរៀនទាំងអស់គឺខ្ញុំនឹងធ្វើការដកស្រង់ចេញពីសៀវភៅ汉语绘画300语句គឺជាសៀវភៅមួយដែលខ្ញុំបានធ្វើការរៀនសូត្ររួចមកហើយខ្ញុំឃើញអំពីប្រយោគហើយនឹងពាក្យនៅក្នុងសៀវភៅនេះគឺពិតជាល្អមែនទែនសម្រាប់បងប្អូនហើយទាំងខ្ញុំផងដែរដែលយើងធ្វើការប្រើប្រាស់កិច្ចសន្ទនាប្រចាំថ្ងៃជាមួយនឹងជនជាតិចិនដើម្បីយើងធ្វើការជាមួយនឹងជនជាតិចិនផងដែរដូច្នេះខ្ញុំក៏ធ្វើការចងក្រងជាវីដេអូនេះដើម្បីធ្វើការចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានសៀវភៅមួយនេះនៅក្នុងដៃរបស់បងប្អូនអាចធ្វើការរៀនតាមរយៈវីដេអូមួយនេះក៏បានដែរហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការស្វែងរកនៅវីដេអូទាំងអស់មេរៀនដែលខ្ញុំបានដាក់ចូលនៅក្នុង playlist ការសិក្សាភាសាចិនដោយខ្លួនឯងរយៈពេល365ថ្ងៃដែលខ្ញុំមានបានដាក់ link playlist នៅក្នុងវីដេអូមួយនេះផងដែរដូច្នេះឥឡូវយើងចាប់ផ្ដើមនៅមេរៀនរបស់យើងទាំងអស់គ្នា你好你好你好យើងបកប្រែថាសួស្តីជាពាក្យមួយដែលយើងប្រើប្រាស់ដើម្បីកិច្ចស្វាគមន៍គ្នាដំបូងគឺយើងតែងតែនិយាយពាក្យថា你好你好គឺយើងបកប្រែថាសួស្តី你好吗你好吗你好吗តើអ្នកសុខសប្បាយជាទេគឺជាឃ្លាមួយដែលយើងសួរសុខទុក្ខគ្នានៅពេលដែលយើងជួបគ្នាដំបូងអញ្ចឹងទៅយើងសួរថា你好你好吗សួស្តីតើអ្នកសុខសប្បាយជាទេឃ្លាបន្ទាប់ទៀត很好很好很好សុខសប្បាយណាស់គឺជាឃ្លាមួយដែលយើងប្រើប្រាស់ដើម្បីធ្វើការឆ្លើយតបទៅនឹងសំណួរ你好吗ចាអញ្ចឹងនៅពេលដែលគេសួរថា你好吗យើងឆ្លើយថា我很好我很好ឬក៏很好很好ល្អណាស់ឬក៏សុខសប្បាយជាទេ我也很好我也很好我也很好ខ្ញុំក៏សុខសប្បាយណាស់我យើងបកប្រែថាខ្ញុំ也យើងបកប្រែថាក៏ឬក៏ផងដែរ很好很好ល្អណាស់ខ្ញុំសុខសប្បាយណាស់ចាអញ្ចឹងឃ្លានេះគឺយើងបកប្រែថាខ្ញុំសុខសប្បាយណាស់你早你早你早យើងបកប្រែថាអរុណសួស្តីកន្លែងនេះគឺយើងអាចនិយាយបានមួយទៀតថាចៅអានក៏អរុណសួស្តីដែរហើយបើសិនជាគេប្រើខ្លីគឺគេគ្រាន់តែនិយាយចៅក៏មានន័យថាអរុណសួស្តីដូចគ្នា你身体好吗你身体好吗你身体好吗តើសុខភាពរបស់អ្នកល្អទេ你យើងបកប្រែថាអ្នក身体យើងបកប្រែថាในក្នុង身体នេះគឺយើងអាចបកប្រែថាសុខភាពឬក៏រូបរាងកាយចាអញ្ចឹងនៅពេលដែលយើងប្រើក្នុងប្រយោគនេះគឺមានថាសំដៅទៅលើសុខភាព你身体好吗តើសុខភាពរបស់អ្នកល្អទេអញ្ចឹងមានឧទាហរណ៍មួយទៀតយើងនិយាយថា抽烟对身体不好抽烟对身体不好យើងបកប្រែថាការជក់បារីមិនល្អចំពោះសុខភាពទេ谢谢យើងបកប្រែថាអរគុណ谢谢នេះគឺសំឡេងទី4ហើយអ្នកទាំងអស់គ្នាត្រូវចំណាំថានៅពេលដែលមានពាក្យពីរដូចគ្នាចេះពាក្យនៅខាងក្រោយគឺអត់មានសំឡេងទេដែលយើងហៅថាពូសឹងហ្នឹងគឺអត់មានទេ没有声调គឺអត់មានសំឡេងទេអញ្ចឹងយើងអានថា谢谢
cứ ở bên sầm lấy nó cứ chia sầm lấy để clay hay sra xịt xịt chẳng nhưng chấm nắm cái này u ta ho miền được chỉ bị ai kề mày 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 ôn sấy ba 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 cứ bênខាងក្រោយហ្នឹងគឺអត់មានសម្លេងទេអ្នកទាំងអស់គ្នាចាប់ផ្ដើមចំណាំនៅពាក្យដែលមានពីរដូចគ្នាចេះណាបើសិនជាអ្នកទាំងអស់គ្នានៅមានចម្ងល់កន្លែងណាទៀតអាចធ្វើការ comment នៅខាងក្រោមវីដេអូខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់បងប្អូនទាំងអស់គ្នាផងដែរអូខេចឹងឥឡូវយើងបន្តទៀត再见再见再见យើងមកប្រែថាជម្រាបលាចាអញ្ចឹងជម្រាបលាកន្លែងនេះគឺមានន័យថាមិនមែនលាទៅរហូតទេគឺសំដៅទៅដល់យើងនឹងមានថ្ងៃបានជួបគ្នាម្ដងទៀតអញ្ចឹងណាដូចឥឡូវយើងមើលពាក្យនីមួយចាយចាយនេះគឺយើងមកប្រែថាម្ដងទៀតម្ដងទៀតជៀនជៀនយើងមកប្រែថាជួបចាយជៀនមានន័យថាជួបគ្នាម្ដងទៀតចាអញ្ចឹងនៅពេលដែលយើងបកជាទូទៅនៅពេលដែលយើងលាគ្នាអញ្ចឹងយើងច្រើននិយាយថាចាយជៀនអញ្ចឹងមានន័យថាកន្លែងនេះគឺជម្រាបលាមែនប៉ុន្តែមិនមែនការលាទៅរហូតទេគឺអាចនឹងជួបគ្នាម្ដងទៀតអញ្ចឹងណាគឺអាចនឹងជួបគ្នាម្ដងទៀតអញ្ចឹងយើងនិយាយថាចាយជៀនឬក៏នៅពេលដែលពាក្យដែលគេប្រើនៅពេលដែលយើងប្រើជាមួយនឹងជនជាតិចិនមែនតែនហ្មងទៅគឺគេនិយាយថាបាយហ្នឹងគឺដូចយើងបាយគ្នាអញ្ចឹងចាហើយកន្លែងនេះគឺយើងចំណាំហើយយើងធ្វើការបត់បែនទៅតាមមនុស្សដែលយើងបាននិយាយជាមួយអញ្ចឹងណាបើសិនគេនិយាយថាអូចៃជៀនយើងចៃជៀនដែរបើសិនគេនិយាយថាបាយយើងបាយដែរទៅចា你工作忙吗你工作忙吗你工作忙吗តើការងាររបស់អ្នករវល់ទេនេះយើងមកប្រែថាអ្នក工作យើងមកប្រែថាការងារគឺការងារនេះគឺនិយាយពីការងារទូទៅរបស់យើងណាគឺអត់សំដៅទៅលើប្រភេទការងារផ្នែកណាមួយទេគឺសំដៅទៅលើការងារហ្មងការងារទូទៅអញ្ចឹងដូចពេលខ្លះយើងជួបគ្នាការងារឥឡូវរវល់អត់អញ្ចឹងណាអញ្ចឹងយើងនិយាយថា你工作忙吗你工作忙吗តើការងាររបស់អ្នករវល់ទេម៉ាងយើងមកប្រែថារវល់ម៉ាងយើងមកប្រែថារវល់ម៉ាគឺឬទេអញ្ចឹងគាត់ឆ្លើយតបវិញ很忙ពិតជារវល់ណាស់នីណចុះអ្នកវិញនីណចុះអ្នកវិញចឹងគាត់ថា很忙នីណពិតជារវល់ណាស់ចុះអ្នកវិញហើយគេក៏ឆ្លើយតបថា我不太忙ខ្ញុំមិនសូវរវល់ទេវយើងបកប្រែថាខ្ញុំពូថៃម៉ាងចាអញ្ចឹងកន្លែងនេះពូគឺជាសំឡេងទី4ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចំណាំមួយទៀតហើយចានៅពេលដែលពូនៅពីខាងមុខពាក្យដែលនៅខាងក្រោយហ្នឹងជាសំឡេងទី4ពូហ្នឹងគឺត្រូវបដូរទៅជាសំឡេងទី2អញ្ចឹងកន្លែងនេះគឺយើងអានថាពូថៃម៉ាងគឺខ្ញុំមិនសូវរវល់ទេថៃម៉ាងថៃគឺជាពាក្យមួយដែលយើងប្រើដើម្បីបញ្ជាក់ថាវាពិតជាខ្លាំងឬក៏ដូចយើងប្រើពាក្យថា very អញ្ចឹងណាពិតជាមានថាពិតជាហាន់ម៉ាងហើយនឹងថៃម៉ាងគឺពាក្យនេះគឺបើសិនយើងបកប្រែគឺមានន័យថារវល់ដូចគ្នាមានថារវល់ខ្លាំងដូចគ្នាប៉ុន្តែអត្ថន័យគឺវារៀងខុសគ្នាតិចហាន់ម៉ាងមានថាគាត់រវល់ណាស់ថៃម៉ាងមានថារវល់ពេករវល់ខ្លាំងពេកអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចំណាំថានៅពេលដែលមានពាក្យថាពេកគឺវាអត់សូវល្អហ្មងទេចាវារៀងនៃដែរបែប negative តិចដូចថាខ្ញុំរវល់ពេកខ្ញុំញ៉ាំច្រើនពេកអញ្ចឹងណាអញ្ចឹងតែមានពាក្យពេកនៅខាងក្រោយហ្នឹងគឺអត់សូវជា positive ទេច្រើនតែ negative អញ្ចឹងកន្លែងថៃនេះគឺដូចគ្នាវ៉ាថៃម៉ាងខ្ញុំពិតជារវល់ណាស់វ៉ាថៃលេឡាខ្ញុំពិតជានឿយហត់ពេកហើយអញ្ចឹងណាអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាត្រូវតែចំណាំអូខេអញ្ចឹងមេរៀននៅក្នុង301 clear របស់យើងនៅក្នុងថ្ងៃនេះគឺចប់ត្រឹមតែប៉ុណ្ណឹងហើយយើងនឹងបន្តនៅវីដេអូបន្ទាប់ទៀតដើម្បីយើងបន្តនៅ clear បន្ទាប់ទៀតពីមេរៀនមួយនេះផងដែរ
ដូច្នេះឥឡូវយើងធ្វើការរំលឹកអំពីឃ្លាដែលយើងបានរៀនហើយ你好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 吗你好吗你好吗很好很好很好我也很好我也很好我也很好你找你找你找你身体好吗你身体好吗你身体好吗谢谢谢谢谢谢再见再见你工作忙吗你工作忙吗你工作忙吗很忙很忙很忙你呢你呢你呢我不太忙我不太忙我不太忙ហើយឥឡូវនេះគឺយើងបានបញ្ចប់នៅមេរៀនរបស់យើងសម្រាប់បងប្អូនដែលគាត់ពេញចិត្តនៅក្នុងការបង្រៀនភាសាចិននៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយទៅការ Like ហើយនិង Subscribe នៅក្នុង Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូថ្មីៗល្អៗជារៀងរាល់ថ្ងៃផងដែរហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត好再见